ចាអរគុណច្រើនពីលោកគ្រូចាជាកិច្ចការខាងមហារោងអនឡាញយើងចាដើម្បីកុំឲ្យស្ងាត់នៅក្នុងកម្មវិធីចាប៉ុន្តែកម្មវិធីទេចាយ៉ាងសូមខ្ញុំនិយាយទៅបើកំពុងរៀនតាមសំយ៉ាងរបស់ទៅសូមនិយាយលោកតាមគាត់ឲ្យសំខាន់ជាខ្លាំងស្ដាប់ទាំងអស់គ្នាទីណាអនុមោទនីI'm sorry.
ូមអនុមោទនាបុណ្យកុសលលោកអើយអីបែរថែមកកន្ទុយតិចហ្នឹងហើយយើងដាក់ទៅបន្តហ្នឹងហ្នឹងអ្នកខ្ញុំនៅតែអរគុណ
សូមអរគុណតានីគុណការប្រាក់រិទ្ធស្មីមហាសម្បត្តិត្រួតត្រាធម្មទានព្រះពុទ្ធសាសនាចា៎ចា៎ជួយខ្ញុំព្រះករុណាខ្ញុំបាទឧបាសកធម្មចារ្យជាសុវិលីរូបយ៉ាងពុទ្ធបរិស័ទជិតឆ្ងាយទៅផងបានមកតែគ្នាជាឯកឆន្ទដើមប្រារព្ធគឺនៅក្នុងការប្រាក់រិះស្មីមហាសម្គីដើម្បីប្រភពបច្ច័យយកទៅគ្រប់គ្រងកម្មវិធីកសាយព្រះធម៌តាមរលកគិតកាវិជុបផ្សាយយ៉ាងបីស្ថាននេះដោយមានការខ្វះខាតក្នុងការផ្សព្វផ្សាយនៅព្រះធម៌ក្នុងទីនេះគឺក្នុងប្រការណាខ្ញុំបាទរូបយ៉ាងពុទ្ធបរិស័ទបានគឹកឡើងប្រារព្ធលើបុណ្យកម្មប្រាក់រិះស្មីមហាសម្គីត្រួតត្រងធម្មទានព្រះពុទ្ធសាសនានេះឡើងអាស្រ័យហេតុដោយបានទូលថ្លែងប្រកាសនិងជំរាបជូនខាងលើខ្ញុំប្រការណាខ្ញុំបាទសូមគ្រប់ជាមីមុននិងអញ្ជើញសម្តេចទ្រង់ឯកឧត្តមអ្នកឧញ្ញាលោកឧញ្ញាលោកជំទាវលោកលោកស្រីនិងនាងកញ្ញានិងពុទ្ធបរិស័ទមានមិត្តជិតឆ្ងាយទាំងអស់ចូលក្នុងពិធីបុណ្យនេះឲ្យបានច្រើនកុកកនិងអនុមោទនាទទួលយកនូវផលានិសង្សតាមកម្លាំងសទ្ធាជ្រះថ្លាវិញ្ញាណខ្លួនកុំបីអខានឡើយកម្មវិធីបុណ្យថ្ងៃអាទិត្យ13កើតខែចែកឆ្នាំរោឆស័កពុទ្ធសករាជ2567ត្រូវថ្ងៃទី21ខែមេសាគ្រិស្តសករាជ2024វេលាម៉ោង1រសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយដែលអញ្ជើញមកពីគ្រប់ខេត្តក្រុងទូទាំងប្រទេសវេលាម៉ោង1:30នាទីរសៀលពិធីនមស្ការព្រះរតនត្រ័យសមាធិសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តសម្ដែងព្រះធម៌ទេសនាវេលាម៉ោង4:30នាទីរសៀលពិធីពេលអង្គការប្រសាងពីត្រួតត្រងធម្មទានព្រះពុទ្ធសាសនារួចអញ្ជើញលោកគ្រូធម្មាចារ្យជាសុខលីថ្លែងអំណរគុណដល់ពុទ្ធបរិស័ទទាំងអស់និងយ៉ាងគិញឧទ្ទិសមគ្គផលដល់ពុទ្ធញាតិនិងសព្វសត្វទាំងឡាយជាកិច្ចបញ្ចប់កម្មវិធីបុណ្យអ្នកផ្ដើមបុណ្យឧបាសកធម្មាចារ្យជាសុខលីប្រធានកម្មវិធីព្រះពុទ្ធសាសនានិងសេចក្តីសុខរួមទាំងពុទ្ធបរិស័ទមានមិត្តជិតឆ្ងាយទាំងអស់ទូទាំងប្រទេសប្រសិនបើពុទ្ធបរិស័ទទាំងឡាយចង់ចូលរួមក្នុងកម្មវិធីបុណ្យខាងលើនេះសូមទាក់ទងមកកាន់ទូរស័ព្ទលេខ052 777 367 096 422 32 55សូមបញ្ជាក់វិធីបុណ្យនេះប្រារព្ធធ្វើនៅសាលាមហាសន្និបាតឬ Premier Center 50អាគារ G ទួលមុខសាលាទំនើប A&P ភូមិបណ្ដាស័កសង្កាត់ខ្លួនខណ្ឌ30រាជធានីភ្នំពេញសូមអរគុណមូលកានីសូមអរគុណនិងសូមអរគុណ
នោះដល់សាលោកចាស់ដែលសូមបងនេះលោកនោមនិមន្តអបងតដល់ទីព្រះអង្គបីព្រះអង្គទេទាំងអស់អញ្ចឹងប្រាំទីទៀតមក2ខ្ញុំសម្រាប់សូមបងដល់បីអង្គហ្នឹងគឺដំណើរចាំតែទីបានតែចាំតែទៅដល់លោកចាស់មកដល់សាបាយនៅអឺហើយសុំនេះសុំនៅនេះហើយទៅនៅចឹងដាក់ទៅសក់ចាយមកមកកឡណាណាតែក៏តាមទៅឯងបានអរគុណខាងកងនេះអរគុណអរស្រីសានស្រីបើសុំត្រាច់ឈរឲ្យយើងបានស្គាល់អ្នកស្មើមួយណាសំដីត្រាច់ឈរអង្គសានរបស់បើសិនអរគុណនៃការនៃក្រៅណាសូមអរគុណតានីបាទនេះហើយសាក់ស្រីបើបាទប្របីបត់តែតាការកូននៅតូចខ្មែរខ្មែរយកទឹកឲ្យនោះណាហ្នឹងហើយមើលប្រកាសថ្ងៃយកទឹកឲ្យហ្នឹងប្រកាសហ្នឹងថ្ងៃយកទឹកឲ្យហ្នឹងបាទរងណាស់ក៏អរគុណច្រើនបាទប្រសងបត់ស្រីលីលីបងសូមនិយាយតាមមួយដែលស្គាល់ដែរបាទសូមអរគុណមកលោកទីផ្សូមឆើតទេបាទសូមអរគុណតនីនេះបាទដែលស្មោកនៅក្នុងកម្មវិធីបន់មរតកមានសម្ដីរបស់លោកបាទហើយក្នុងនោះមានតែតារាចម្រៀងក្រុមបងស្រីអឺស្រីអំលោកជើងមកតាមកិត្តិយសផងដែរសូមជើងបងស្រីលោកឆោតតែបាទសូមអរគុណតនីបាទនេះបងស្រីគឿនស្រីអំតែតារាចម្រៀងដែរតារាសុខតារាជំនាញណាហើយទីទៀតតារាពធម្មតមនុស្សទីធរហើយនឹងអរគុណដល់អ្នកប្រេតឯងតាមដៃយោមអាបង្កស្រីជាបុផាបងបានខ្ញុំបង្កសាច់ជើងមកពីខាងច្បាំងបើប្រេតត្រាណាអង្គហើយអរគុណបងស្រីនាងនៃខាងតារាស្ទឹកខាងខាងអីអាណាអរលានកាកណ្ដាស្ទឹងបានណាបាទអរគុណត្រានៅខាងកណ្ដាស្ទឹងបងស្រីនាងហើយនឹងអ្នកបងនៅអូនបងឈ្មោះអីបងអូលីអានលីលីកំលីនកំលីនណាបងកំលីនញោមប្រកាន់ញាតិគាត់អរគុណមកសំរុបតែខាងណាទៀតអាចយកនៅខាងណែញោមប្រកញោមស្រីប៉ែទៅបាទមកពីអូបាច់អូនអត់មកពីបានអង្គការមហាសន្តិរបស់ពុទ្ធមានអាចមីកព្រាមកបង្ហាញធំនឹងបង្កពីមេឡានជួយញ៉ាំថ្មីទេសន្តិរជួយតលអរគុណច្រើនខ្ញុំណាខ្ញុំប្រកខ្ញុំស្រីទី2បាទតាំងចិត្តសុខជួយជួយបសុខណាស់ខាងក្នុងអរគុណខាងនេះណោះទីបងស្រីអរស្រីទីឈ្មោះដាក់អីទេបងបងបងបន្ទុំបាទបងត្រីបងអាយុស្រីត្រៀមសញ្ញាបងមានបាទជើងបាទអរគុណច្រើនបងអរគុណបាទអរគុណខាងណាទៀតទេទាំងអស់គ្នាខាងនេះនិងទាំងអស់គ្នាខាងនោះអរគុណច្រើនដែលបានជួយមកចាស់ថ្លៃហើយអញ្ញមស្រស់ស្អាតស្មានហ្នឹងនៅស្អាតជាមើលបងគួរជាមើលស្ដាប់លោកទេតែ5ហ្នឹងជាមើលនៅស្អាតអញ្ញមទៀតអរគុណគឺទឹកម្នាក់ដងក្នុងបាទវិញបាទព្រះក្រុមការងារយើងគាត់មានទឹកសុខសម្រាប់ភាសាទៀតទឹកអស់ហ្នឹងទឹកអស់ហើយទឹកអស់ម្ដងហ្នឹងអស់ហើយយើងអស់ត្រូវអស់ពីខាងគាត់លើកបកទឹកអស់អស់ហើយអស់ហើយទៅដល់ខាងថ្មីហើយបន្ទប់ទឹកនៅខាងនោះហ្នឹង
ជើញមកហើយជើញធំទៅហ្នឹងខ្ញុំមិនធំទៅដល់ហើយក៏ប្រកាន់បោះនិយាយស្អីទៅស្អីតែបងប្អូនទៅទុកទឹកទៅក្នុងអានកូនលេងសី5មកជុំដល់ហើយមើលពីអាកំពូលទៅនេះកូនលេងសី5ហើយកូនកាច់ជួយពីសីក៏មិនចិត្តដល់ដែរខ្ញុំហើយសូមអនុមោទនាព្រះអង្គគ្រូជួយពីសីណាបានបីតាម Facebook សូមអនុមោទនាអញ្ចឹងចាស់ឆោតបៃមេតាក៏និមន្តចិត្តមកដល់ដែរញោមណាសូមអនុមោទនាបាទហើយនៅគុណចាស់អឺណែហៃហ៊ីគុណចាស់ហៃហ៊ីដល់លោកក៏មានចិត្តនិមន្តមកដល់ផងដែរញោមអនុមោទនារំចាំគុណចាស់ទាំងអស់គ្នាអនុមោទនាបាទហើយបន្តមកទៀតនោះគុណម្ចាស់នៃសុខហេងបាទគុណខែងសិទ្ធនោះណាគុណម្ចាស់លោកនិមន្តតាមដល់មកណាចឹងព្រះប្រាំងណាគុណម្ចាស់